បងប្អូនឆ្ងល់ថាមានម៉ាស៊ីនហើយមិនចាំបាច់បោកដៃធ្វើអីខ្ញុំអត់ដឹងថាគេមកយ៉េប៉ុន្តែខ្ញុំរល់ខោអាវដែលភ្ញៀវយកមកខ្ញុំរើសខោអាវណាដែលអាចចេញពណ៌ដាក់ម្ដងហើយក្លិតខោអាវមកខាងត្រូវរួចត្រាំសម្អាតមកទឹកសិនបន្ទាប់ពីត្រាំសម្អាតហើយខ្ញុំរើសខោអាវណាដែលប្លាក់ប្លាក់តាមកតាមដៃបើមិនជាយើងយកមកដាក់ម៉ាស៊ីនតែម្ដងអត់បានរੂដៃអត់សូវស្អាតទេមួយយើងនៅស្រុកស្រែចំការអញ្ចឹងសម្លៀកបំពាក់រៀងប្លាក់ដោយសារតែពួកគាត់ធ្វើការងារច្រើនហើយបានខ្ញុំយកមកដាក់ម៉ាស៊ីនសម្រាប់ការងារនេះដែរបងប្អូនថាខ្លាចខ្ញុំពិបាកខ្លាចខ្ញុំហត់ប៉ុន្តែបើគិតទៅគ្មានការងារណាដែរស្រួលរហូតហើយក៏គ្មានប្រាក់ណាដែររកបានដោយយើងមិនបានធ្វើអីសោះដែរអរគុណច្រើនតាមអារម្មណ៍